បាទគ្រូបងគ្រូមើលខំមកពីខាងអន្តរជាតិសហគមន៍ក្រុមផ្លែខែស្វាយរីឯមកគ្រូគៀវបាទគេមកពីបាទប្រទេសពីអាហ្វ្រិកគេមានអាយុ25ឆ្នាំកំពុងតែ70-80ឆ្នាំរួចរាល់ក្នុងឆ្នាំកាបាច់បាម៉ាអេអាចរាប់បាធានរីបាទដូចជាបាត់មុខគ្រូពីបាទពីខុសសំរៀនអាយថ្ងៃនេះឡាបជួបក្រុមហើយរបស់ពីព្រះអរិយបាទរីគីចនសនអាយដាក់តាមដៃស្ដាំជួយរបស់ចនសនបាទជានរិទ្ធចាក់ស្ដាំក្រោយវិញបាទកាត់សំវិញបាទរបស់ពីរីគីចនសនរីគីចនសនតាមដៃស្ដាំជួយចាក់ជួយបោះជំនុំបោះជំនុំជួយពីៀបបាញ់ជួយកាត់លើបាត់របស់រីគីចនសនលោកជួយសំរាប់ប្រមៅរិទ្ធិចាប់សំទាត់ផតទៅជាធានរិទ្ធតាក្រុមច្បងត្រង់ទៅវិញតាមអច្ឆិកាផ្លែចាប់ក្រោមរបស់ប្រធានរិទ្ធតាមក្រុមសំរាប់របស់រិទ្ធិចាប់សំចាប់សំលោកជួយខែលើចាប់ក្រោមរបស់ប្រធានរិទ្ធរិទ្ធិចាប់សំបណ្ដាណែកន្លែងនេះអត់បញ្ហាទេបើតោះខុសកន្លែងនោះតាមទៅជាធានរបស់ប្រធានរិទ្ធលោកជួយខាងស្នាក់បាត់របស់រីចាន់សនយេដូរីគាត់ក្រោមគាត់ស្នាក់ជើងរបស់ចាន់សនគាត់ស្នាក់សោះឯរបស់ធីរីអាយ៉ាអាយ៉ាតែ3ទឹកទេ3ទឹកទេសម្រាប់ការប្រកួតដែលនាំជើងដោយប៊ូស្ត្រងទៅលេងស្រុកកំណើតឆ្នាំ2023ជាមួយនឹងប៊ូស្ត្រងប៊ូស្ត្រងជួយខ្លួនខ្មែរអ្នកកំពុងការប៊ូស្ត្រងចូលនៅរិទ្ធកាក្រោមជើងស្នាំតាមសោវិញបរមរិទ្ធិចាន់សុនគិតដាក់ដៃស្នាំផងបរមធីរុរីអូហូយណែបោះឯងអត់បានទេយូជ្វេងរបស់ប្រមៅអាជាមានវៃអផតបត់គ្រប់ណាស់បាទគំតាតបត់គ្រប់ណាស់របស់ខាងគាត់ខាងគាត់កាត់ក្រោមរបស់ធីរុរីតែប្រមាណថាណែគាត់ចូលជាភាកចេញបាត់របស់រីគីចនសនរីគីចនសនបាទអាយ៉ាចេញហើយចេញហើយចេញបាច់បាប្រចាំដំបូងរបស់ធានរីហើយបាទនេះបន្តទៅយ៉ាងដាក់ប្រកបប្រងមានសងបន្តែចូលចាក់ធានជាគ្រោះកាយមួយមួយគ្រោះកាយមួយមួយហោះហោះអត់ឡើយណែបាទអ្នកដល់ទៅស្គៀតទីបបាយចាប់ជួយឡាយពីសេអាកត្រាត្រាតបាយអាពីសារទេរបស់ខ្លួនហើយបាទគាត់បាត់ហើយនេះចូលមកទឹកទី2មាននេះទៅថាសម្រាប់ហើយសម្រាប់បានមានទឹកបាត់នេះជើងម្ដងតាមដៃគ្នា1ហោះចាក់ក្រាមបាត់ហើយនេះប្រកបបាត់ស្ដាប់តែស្ដាប់សោះស្ដាប់ថែមអាយលោយលោមានមួយមកប្រមៅមួយទឹកជួយកាត់តមកជើងវិញតបាត់ហើយប្រមត្តជួយជើងស្រោមស្នាប់បែរតបធីរុរីយូជួយរបស់សោកស្នាប់បែរតបធីរុរីអាយ៉ាអូយបាទតាមនេះវិញទីតាបាទ
ជាគៀនទូលីអបាយសិនបាទរៀនតដល់ការប្រកួតជាបន្តអលោកស្រីប្រមាណក្នុងការស្នាក់ឆោររបស់ភីទូរីតាជុលតាជុលតាជុលកាត់ប្រារបស់ភីទូរីមកក្រោយប្រាប់អង្គរស្នាមអតតស្រីសោរបស់ភីទូរីអអអរុជស្រីសោរសំភារគាត់ត្រូវបានទីនៅសំភារតាចាំស្ទីចូលសំភាររបស់ខាងហ៊ុនជីវីគឺថាគំថាទៅជឿតារោហើយដល់ទៅលោកទ្រេអបតរលោកទ្រេរបស់អង្គការភេរវិស័យភេរវិស័យមួយទីអបតរសម្រាប់របស់ភេរវិស័យរងៅទ្រេទីចောက်សាន់លោកទ្រេតាស្នាមបានមកមកធីរីអើអត់ចេញផ្លែគាត់ទេអត់ទុកតាមទៅមកបានពីចាប់ខ្លួនលោកព្រះស្នាមក៏មកធីរីបាទបងតាមរកកាត់រកទុំដឹកបាទញាក់ញាក់មួយញាក់ពីរបាទដឹកតាខាងវិញមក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 សោមនេះរបស់ធីរីវាគ្រៀមគាត់វិញពេលគេចាប់ទៅព្រះកាលាស្នាក់ចូលរបស់ហេតុរីយ៉ាទៅញ៉ាំទៅវិញលោកស្វីរបស់ហេតុរីអាប្រមាណប្រមាណប្រមាណថាមុនឡើងសំពីរបស់នេះគឺគាត់ប្រលប់ច្បាប់ខ្មែរមកទឹកបាត់ហើយអាឡាំឡាក់ប្រពន្ធបាយ៉ាងណាហោហោយីយីហោរាជចូលព្រៀបពួងមួយជើងស្ដាំអារំភៀកអ្នកបកតុយតែជើងស្ដាំកណ្ដាប់ដៃពីខែសងវិញអាអ្នកទាំងពីរនេះអាចចេញបាច់ការម៉ាក់អេអាយចូលបាទជើងៀមបាហាមកកផ្លែស្ដាំបំប្រមាមួយដៃស្ដាំនេះរៀនរៀនអ្នកបកតុយសងមកហេតុរៀនប្រមាថានៅប្រព្លែងតាដល់កាន់ពុទ្ធិតាកណ្ដាលតែស្ដាប់ជួយតែចូលយើងចាក់ពីនោះជាពួកកែបោះឈ្មោះជួយតែជួយតាមព្រះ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 បងនេះញ៉ាំរត់ជាពីមួយសិនតាមការទៅជាតាតាយោរបស់ធីរីធីរីបាគេអាចទៅបីជាបាខាងយូរសម្រាប់ការជួយបតែអត់ផ្លេចក្បាច់ទេអាមានបុតកុយបោះគេចេញមកមួយមួយប្រឡាយប្រមៅយើងព្រលឹងដែរបាទបុតកុយសេចក្ដីអាទឹកបាយអើយវៃទៅវៃទៅអាជួយទៀតបាទចាថាមានបោះបតបាប្រមៅណាធិរុពីណាមកខាងលេខខ្លួនបាទយើងញ៉ាំមកញ៉ាំពីអាយ៉ាអាយ៉ាចាំមកញ៉ាំពីពីបាក់ញ៉ាក់ដាក់ជួយជាផងបាទណែបាក់កៃឡាអោតសិនណាក់ទៅទេញ៉ាក់ពួកញ៉ាក់ពីញ៉ាក់ពួកពីប្រមាណចូលតាមពីព្រោះបាទអូយហើយសម្លាតាបាយហើយមានយ៉ាងណាលោកឆ្លាតវិញបាទបាទបាទគាត់ធ្វើគាត់ធ្វើបាទ
នៅឯរាជវិហារអាចអត់បានលើសក្ដីម្ដាយទៀតអត់មានបានម្ដាយទៀតប្រមាណទុកជួយចិត្តទុកចោលបាត់ពីរឿងអបាត់មានបានរីបាត់បានពីរីអត់បានមកពីរីអញ្ញាណគុំសិទ្ធិកងមិនជួយការធ្វើតែគឺហើយក៏មិនថាអត់បន្ថែមបានទៅបងថាផ្ដោតឲ្យបាញ់មកយកអាទៅនេះនេះអាកុសលនេះចាប់តែទី3គេថាមួយរកជើងមួយកណ្ដាប់ដៃຕົកអាកុសលនេះគោះជួងរបស់គណៈកម្មការ